សួរបងប្អូនខ្មែរទាំងនៅប្រទេសខ្មែរនិងនៅគ្រប់បណ្ដាប្រទេសឃើញនាងខ្ញុំដល់ទីកន្លែងណានាងខ្ញុំជម្រាបសួរទាំងអស់តែម្ដងចាដូច្នេះថ្ងៃនេះក៏ខ្ញុំមកឆ្លើយតបចាអូនចាគិតដែលថាមានអូនម្នាក់គាត់ចូលបែបថាមិនបានចូលក្នុង comment ក្នុងវីដេអូទេតែគាត់ចូលក្នុង chat គាត់សួរក្នុង chat ណោះចាគាត់សួរថាអ្នកគ្រូខ្ញុំចង់រៀនឲ្យឲ្យចេះមើលដូចអ្នកគ្រូដែលខ្ញុំចេះចង់រៀនតើខ្ញុំចង់រៀនបានអត់រៀនជាមួយអ្នកគ្រូចាដូច្នេះខ្ញុំមកឆ្លើយតបនឹងអូនដែលគាត់ចាគេហៅថាសួរក្នុងការ chat គាត់អត់បានចូលជា comment ទេគាត់សួរក្នុងការ chat ដូច្នេះហើយខ្ញុំសូមបញ្ជាក់អូនហើយនឹងសូមបញ្ជាក់បងប្អូនចាគឺខ្ញុំនេះអត់បានគេហៅថារៀនចាពីអ្នកណាទេចានេះគឺដូចថាខ្ញុំសូមបញ្ជាក់ណាចាបងប្អូនចានេះគឺយើងមាននិស័យតាំងពីជាតិមុនចានឹងជាតិនេះបើនិយាយទៅចាគឺអត់ជឿដូច្នេះហើយចាខ្ញុំសូមនិយាយដូចថាមួយឃ្លាបងប្អូនតែមិនទាន់និយាយចូលសាច់រឿងខ្ញុំនិងកូនខ្ញុំនិងគេហៅថាប្តីខ្ញុំទេដូច្នេះខ្ញុំសូមនិយាយចាស់មួយឃ្លាចាស់ពីជាតិមុនណោះចាពីជាតិមុននេះចាខ្ញុំចាដូចថាខ្ញុំមិនមែនថានិយាយទៅចង់ល្បីឬក៏ចង់បាន view ច្រើនចង់បានបេះដូងច្រើនទេចានេះគឺនៅលើតិចចិត្តបងប្អូនដែលគាត់ស្រឡាញ់ឬក៏គាត់ចូលចិត្តគាត់ពេញចិត្តចាបើគាត់ពេញចិត្តគាត់ឲ្យបេះដូងឬក៏ comment ចាឬក៏ការសៀចាប៉ុណ្ណោះឯងចាមិនមែននិយាយទៅចង់ល្បីទេដូច្នេះដោយសារអូនចូលដោយថាបងអត់បានលើកសំឡេងអូនចាស់មកឲ្យបងប្អូនឮទេសូមអធិស្ឋានណាសូមតែនិយាយតែមុតមុតទេដោយថាសូមឲ្យបងប្អូនកុំកុំចូល comment សួរដោយថាឲ្យខ្ញុំបង្រៀនថាឲ្យចេះមើលឲ្យចេះអុយគឺខ្ញុំអត់ចេះអ្វីទេចាខ្ញុំសូមបញ្ជាក់ត្រង់កន្លែងនេះណាចាគឺអត់ចេះបល័យចេះប្រឡូកចេះអ្វីទេខ្ញុំចង់បញ្ជាក់ត្រង់កន្លែងនេះចាដូច្នេះចាមានអូនគាត់ចាចូលមកគេហៅថាមកចូលមកមកមក chat សន្លេងណោះចា chat សន្លេងថាអ្នកគ្រូខ្ញុំចង់ឲ្យអ្នកគ្រូបង្រៀនខ្ញុំឲ្យចេះមើលដូចអ្នកគ្រូចេះដូច្នេះខ្ញុំសូមបញ្ជាក់ឲ្យបន្ថែមទៀតកូនខ្ញុំទេពធីតាបុប្ផាសវណ្ណកាត់មកពីឋានលើនេះមិនមែនចាខ្ញុំគេហៅថារៀនទេបងប្អូនចានេះគាត់ចានឹងខ្ញុំនេះគឺមាននិស័យចាតាំងពីជាតិមុនចាដូច្នេះហើយពីជាតិមុនចាខ្ញុំសុំលើកយកចាដូចថាមួយឃ្លាណោះចាពីជាតិមុននេះចាម៉ែខ្ញុំដូចថាគាត់បានប្រាថ្នាជួបខ្ញុំគ្រប់គ្រប់ជាតិពីជាតិមុនម៉ែខ្ញុំគាត់មានកូនតែ4នាក់ទេខ្ញុំចាដូចថាឃើញមនុស្សប្រុសម្នាក់ពីជាតិមុនណាមិនមែនជាតិនេះទេណាជាតិអាមុនមិនណាឃើញមនុស្សប្រុសម្នាក់ទៅឈរដូចថាគាត់ឈរនឹងទឹកចាអត់ដេញថាទឹកនោះវាជ្រៅនោះចាខ្ញុំមានចិត្តស្រឡាញ់គាត់ពីជាតិមុនណាចាមានចិត្តស្រឡាញ់គាត់ខ្ញុំបែបថាឃើញគាត់ឈរខ្ញុំទៅបញ្ច្រានគាត់បែបថាលេងអត់បានថាតាំងចិត្តសម្លាប់គាត់ទេពីជាតិមុននៅពេលដែលខ្ញុំបញ្ច្រានទៅចាអត់ដេញថាទឹកនោះវាជ្រៅចាគាត់តែបញ្ច្រានទៅគាត់ផ្ងាក់ទាញដៃទៅបានលួងទៅទាំងពីរនាក់ចាពីជាតិមុននោះចាអស់ជីវិតដោយសារលួងទឹកបងប្អូនចាដូច្នេះហើយចាខ្ញុំអត់បានដូចថារៀនចាពីអ្នកណាទេខ្ញុំសូមបញ្ជាក់ឲ្យបន្ថែមទៀតដោយសារយើងមាននិស័យតាំងពីជាតិមុនហើយចាដល់ពេលខ្ញុំដូចថាចានៅពេលខ្ញុំដូចថាអស់ជីវិតដោយសារលួងទឹកហើយចាដូចថាម៉ែខ្ញុំណាគាត់បានប្រាថ្នាចាដូចថាគ្រប់គ្រប់ជាតិនោះឲ្យជួបខ្ញុំគ្រប់គ្រប់ជាតិមិនថាជាតិនេះមិនថាជាតិណាណាទេគាត់តែងតែប្រាថ្នាឲ្យខ្ញុំឲ្យជួបខ្ញុំគ្រប់គ្រប់ជាតិបើសិនតែពីជាតិមុនដែលខ្ញុំបញ្ច្រានដូចថាដែលខ្ញុំបញ្ច្រានដូចថាមនុស្សប្រុសម្នាក់ដែលខ្ញុំពីជាតិមុននោះគឺវ័យចំទួងទេបងប្អូនខ្ញុំមានចិត្តស្រឡាញ់គាត់អត់មានថាបានគ្នាជាប្តីប្រពន្ធទេចានៅពេលដែលខ្ញុំដូចថាទៅបញ្ច្រានគិតនោះអត់មានថាចិត្តខ្ញុំទៅសម្លាប់គិតទេណាបងប្អូនចាមានចិត្តស្រឡាញ់គិតតែបើសិនតែខ្ញុំចាមានចិត្តសម្លាប់គិតលោកឧទាហរណ៍ថាគិតកើត10ជាតិចាខ្ញុំមិនទាន់បានកើតទេអានេះជាការយល់សពនោះគឺបញ្យលគេប្រាប់ណោះចាបងប្អូនចានៅពេលចាបើសិនតែខ្ញុំមានចិត្តសម្លាប់គិតចាខ្ញុំគេកើត10ជាតិខ្ញុំអត់ទាន់បានកើតទេតែពីជាតិមុននោះខ្ញុំអត់មានចិត្តសម្លាប់គិតទេដោយអចេតនាអត់ដេញថាទឹកនោះវាជ្រៅខ្ញុំបញ្ច្រានទៅគាត់ផ្ងាកទៅទាញដៃខ្ញុំទៅលួងទៅទាំងពីរនេះអស់ជីវិតទាំងពីរនេះចានៅពេលដែលម៉ែខ្ញុំគាត់បានប្រាថ្នាដែលថាជួបខ្ញុំគ្រប់យុគជាតិចានៅពេលដែលថានៅរាល់ថ្ងៃនេះណាចានេះនេះជាតិជាតិលើនេះណាចាជាតិដែលរាល់ថ្ងៃនេះចានៅពេលដែលម៉ែខ្ញុំគាត់ប្រាថ្នាឲ្យជួបខ្ញុំគ្រប់គ្រប់ជាតិខ្ញុំក៏បានមកចាប់កណិតជាមួយម៉ែខ្ញុំចាម្ដងទៀតចាជាមួយម៉ែខ្ញុំម្ដងទៀតចាតែនៅពេលដែលខ្ញុំមកចាប់កណិតនេះដោយថានៅពេលដែលខ្ញុំទៅធ្វើបុណ្យតែងតែប្រាថ្នាឲ្យម៉ែខ្ញុំនិងឪខ្ញុំចារស់នៅស្រួលហើយទី1ចាទី2ចាចិត្តខ្ញុំចាមិនមានចិត្តជាអ្នកនឹងអ្នកដតីទី3ចាខ្ញុំដូចថាចិត្តខ្ញុំចាមិនលោភលន់ចាទី4ចាខ្ញុំចេះជួយបងប្អូនចាដូច្នេះហើយទើបដែលគេហៅថាព្រះអិនចាគិតមើលឃើញពីទឹកចិត្តដែលខ្ញុំធ្វើល្អនេះឯងបានគិតចាបញ្ជូនកូនខ្ញុំបញ្ជូនប្តីខ្ញុំមកមុនណាបងប្អូនបើនិយាយទៅចាវាមានដំណើរទៅទៀតដូច្នេះហើយដោយសារខ្ញុំឆ្លៀតពេលចាជាប្រវល់តប chat ផងមើលអ្នកជំងឺផងចាមើលពីរស័យផងចានិយាយដូចថាអត់បានជំរាបជូនឲ្យបានអស់ទេសូមអធិស្ឋានចាផលជាមួយម៉ោងឬក៏កន្លះម៉ោងទៀតឯណោះចាបានបញ្ជូនប្តីខ្ញុំគឺឲ្យមកយកខ្ញុំរួចចាបានគិតបញ្ជូនកូនខ្ញុំទេពធីតាបុប្ផាសវណ្ណនេះចាបានឲ្យមកចាប់កណិតនឹងខ្ញុំចាដូច្នេះហើយ តែបើសិនតែបជាតិមុននោះខ្ញុំមានចិត្តចាសម្លាប់គាត់ណាបងប្អូនខ្ញុំក៏អត់ទាន់បានតែទៅចាប់កណើតទេចាបជាតិមុននោះគាត់ជាមនុស្សចាដូច្នេះហើយចាដូចថាខ្ញុំសូមបញ្ជាក់ឲ្យបន្ថែមទៀតចាខ្ញុំអត់បានទៅរៀនចានងអ្នកណាទេហើយបងប្អូនកុំចូលខមមិនអ្នកគ្រូអើយដែលថាខ្ញុំសុំអុយអ្នកគ្រូជួយបង្រៀនខ្ញុំឲ្យបានចេះមើលដូចអ្នកគ្រូចង់រៀនក្នុងលោកគ្រូក្នុងអ្នកគ្រូណាចាដូច្នេះខ្ញុំសូមបញ្ជាក់សូមបងប្អូនកុំចូលដូចថាមិនមែនគាត់ចូល comment ទេគាត់ចូលក្នុង chat ចាគាត់ចូលក្នុង chat សួរខ្ញុំណោះចាសូមបងប្អូនកុំចូលដូចថាសួរខ្ញុំក្នុង chat ចាមួយទៀតចាមានបងម្នាក់គាត់ថាខ្ញុំដូចមើលដូចជាចេះមើលគេហៅថាផ្លូវងងឹតចាអ្នកដែលត្រូវអំពើគេណាចាដូចជាចេះភ្លើមើលផ្លូវក្នុងចាបងប្អូនអានេះខ្ញុំសូមបញ្ជាក់ឲ្យបន្ថែមទៀតនៅពេលលេចានៅពេលលេការមើលនេះជាការលើកពៀននៅពេលដែលបងប្អូនគិតគេហៅថាជូនប្រាក់នៅលើទឹកចិត្តគាត់ជូនចានោះឯងនេះខ្ញុំអត់បានកំណត់ទេណានៅលើទឹកចិត្តគាត់ជូនរួចនៅពេលដែលគាត់ជូនខ្ញុំទេទៅគាត់ចាម៉ែខ្ញុំក៏លើកពៀនមកជូនកូនខ្ញុំចូលចាគាត់អាចមើលពីដូចថារបស់ផ្លូវងិតរូបក្នុងខ្លួនបានតែគាត់មើលនេះខ្ញុំសូមបញ្ជាក់ឲ្យបន្ថែមទៀតมันអាចត្រូវ100%ទេបងប្អូនខុសខ្លះត្រូវខ្លះចាជួនកាលគាត់មើលរបស់ផ្លូវងិតមើលមិនឃើញទេតែធ្វើទៅស្អែកចាបានឃើញចេះណោះសូមអធិស្ឋានចាដូច្នេះគាត់អាចមើលបានតែបើគាត់សួរខ្ញុំបងប្អូនចូល comment សួរខ្ញុំថាចែអើយមើលពីរស័យចែខ្ញុំមើលពីអ្វីចែខ្ញុំនេះគឺខ្ញុំអត់ដេញទេកូនអត់ចូលហើយខ្ញុំក៏អត់បានទៅរៀនចាប់ពីអ្នកណាទេបងប្អូនហើយបើបងប្អូនគាត់ថាអូចង់មករៀននឹងខ្ញុំឲ្យខ្ញុំបង្រៀនចង់ចេះដូចអ្នកគ្រូចង់មើលដូចអ្នកគ្រូនេះចាគឺខ្ញុំចាខ្ញុំចង់បញ្ជាក់ថាគឺខ្ញុំអត់ចេះទេចាគឺខ្ញុំក៏គេហៅថានងកូនខ្ញុំនេះគឺមាននិស័យតាំងតែពីជាតិមុនចាបើនិយាយទៅដំណើរដំរឿងចាគឺចាមិនទាន់ចាប់ទេបងប្អូនចាមានជាតិទី1ជាតិទី2ណោះចាដូច្នេះជាតិទី1ជាតិទី2តែដោយថានងជាតិទី3ជាតិទី4ចាគឺ4ជាតិណាបងប្អូនដូច្នេះហើយដោយសារខ្ញុំជ្រៀតពេលចាបងប្អូនចាដោយថាបងប្អូនខ្ញុំសុំតែសុំស្រេះតែត្រឹមនេះសិនព្រោះអីដោយថាខ្ញុំជិបរវល់ផងដោយថាមកតប chat ដែលអូនគិតចូលឲ្យខ្ញុំបង្រៀនគេហៅថាចង់រៀនជាមួយខ្ញុំណោះចង់ចេះគឺខ្ញុំគឺខ្ញុំនេះមិនបានទៅរៀនទេដោយសារចិត្តយើងគឺហៅថាចាចិត្តដែលគេហៅថាទៀងត្រង់ចាដូចថាមិនចេះលោភលន់ចាមិនចេះជាអ្នកនងនេះអត់ទេចាបានគិតចាដូចថាព្រះបានមើលឃើញពីទីចិត្តដល់ល្អចាបានគិតចាឲ្យកូនបញ្ជូនកូនខ្ញុំនេះឲ្យមកជួយចេះណោះចាខ្ញុំចង់បញ្ជាក់តែប៉ុណ្ណេះឯងចាបងប្អូនបើបងប្អូនជឿចាបងប្អូនស្ដាប់បើបងប្អូនមិនជឿបងប្អូនអូសរំលងបានចាវីដេអូខ្ញុំចាព្រោះអុយរឿងនេះគឺរឿងពិតខ្ញុំអត់បាននិយាយទៅចង់ល្បីឬក៏ចង់បានគេហៅថាសៀទេសម្រាប់អានោះនៅលើទីចិត្តបងប្អូនដែលគាត់ស្រឡាញ់ឬក៏គាត់ពេញចិត្តឬក៏គាត់ចូលចិត្តតែប៉ុណ្ណោះណាចាដូច្នេះខ្ញុំអរគុណបងប្អូនជូនពរឲ្យបងប្អូនទាំងនៅប្រទេសខ្មែរនិងនៅគ្រប់បណ្ដាប្រទេសនិងនៅគ្រប់ទីកន្លែងជូនពរឲ្យគាត់ចាធ្វើដំណើរចាដូចថាសុខសុខសុវត្ថិភាពចានឹងការរកទទួលទានមានបានត្រជាក់ត្រជុំគ្រប់គ្រប់គ្នា។